ការទុកចិត្តគ្នាក៏ជាធម្មជាតិមួយបែបតែមានក្នុងពួកមនុស្សប៉ុន្តែមនុស្សយើងដោយច្រើនមានការខកចិត្តខូចខ្លួនខូចប្រាណគឺដោយសារតែការទុកចិត្តគ្នានេះឯងដូច្នេះទុកចិត្តគឺទុកចិត្តតែការពិតក៏គឺជាការពិតនឹងឯងត្រូវទុកចិត្តចំពោះការពិត 100% ទើបអ្វីៗប្រព្រឹត្តទៅតាមបានស្មើល្អសត្វឆ្កែចេះស្មោះឲ្យម្ចាស់ស្រឡាញ់ទោះម្ចាស់នោះមិញសាមញ្ញមានក្រមនុស្សវិញចាញ់ឆ្កែព្រោះតែភូតភួគួរធ្វើមនុស្សល្អទេវធម៌ដួងចិត្តរឿងក្នុងគ្រួសារស្វាមីភរិយាកាលទាស់ចិត្តគ្នាធម្មាផ្ដាំថាកុំអាងហេតុផលទល់នឹងបញ្ហាអាងឥតបានការព្រោះអាងចង់ឆ្លោះបើរឿងខាងក្រៅតម្រូវតាមច្បាប់តែបើរឿងគូគប់រឿងស្ងប់បាបគ្រោះត្រូវយកស្រឡាញ់ដោះស្រាយជម្លោះបើពុំដូច្នោះគ្រោះទាំងអស់គ្នាអភ័យករណាទោសានុទោសឬក៏ខ្ជិលឆ្លោះចាញ់ចោះសុខជាព្រះធម៌អប់រំកិច្ចធម្មហិមាទានសិលភាវនាឈ្នះមាទើបសុខ